សួស្តីបងប្អូនអរគ្នាបាទបងប្អូនត្រូវការកំងពូជកស៊ូដាំនៅឆ្នាំ2026បាទបងប្អូនត្រូវការតាក់តងមកពូជដែលជួចេញច្រើននេះគេមានពូជអេរីម251បងប្អូនបាទពូជរីម600 3001 34ត្រូ4នេះក៏ចេញអត់ដល់ដែរបងប្អូនបាទមានពូជអេរីម251ដែលចេញច្រើនជាងគេបងប្អូនបាទអញ្ចឹងបងប្អូនត្រូវការតាក់តងមកកូនកស៊ូរាប់សិបមានរាប់សិបម៉ឺនកូន បងប្អូនត្រូវការកំងតិចកំងច្រើនតាក់តងមកបាទនេះកូនកស៊ូបងប្អូនបាទបងប្អូនត្រូវការកំងកូនកស៊ូបងប្អូនបាទបងប្អូនតាក់តងមកណាបាទអញ្ចឹងបងប្អូនមានដីតែ4 5ហាត់ដាំកស៊ូអញ្ចឹងក្នុងគ្រួសាររបស់បងប្អូនមានមាត់មានគ្នា6 7នាក់អីបងប្អូនមានដីតែ5ហាត់ណារស់ដោយស្រួលបាទបងប្អូនដាំកស៊ូកើតណាបាទហ្នឹងហើយ ចឹងបងប្អូនត្រូវការកំងកូនកស៊ូបងប្អូនតាក់តងមកត្រូវការដាំចែកទេសដាំកូនកស៊ូកូនអីបងប្អូនខ្ញុំប្រាប់រហូតតបានជាហើយក៏នៅតែប្រាប់បងប្អូនទៀតបងប្អូនត្រូវការកំងពីខ្ញុំបាទចឹងបងប្អូនត្រូវការតាក់តងមកកូនកស៊ូល្អល្អ។